ជាទីប្រកាយនាំមុននេះតែមានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងនៅតាមដោយផ្លូវជាតិ5បាទតាមផ្លូវជាតិ5បាទយកចំណុចត្រង់មុខម៉ូដិន5តែម្ដងបាទឡានចាញ់ពីណាឡានក្នុងនឹងចាញ់មកហើយខ្ញុំជិះនឹងហ្នឹងហើយឡានទៅក្រោយបុកខ្ញុំយកហ៎ឡានតែចិត្តហ្នឹងបុកហើយឡានទៅក្រោយខ្ញុំហ៎អូឡានពីក្រោយហ៎អូមានតែម្ដងឯងជិះឡានគេចិត្តពីនេះឡាននៅក្នុងមួយនឹងចាញ់ខ្ញុំចាប់ប្រាំងមកមានឡានមានឡានចិត្តពីនឹងមកគ្រឿងមែនទេហ្នឹងហើយហើយចាំបើជិះក៏ជន់ប្រាំងខ្ញុំចាប់ប្រាំងជន់ប្រាំងហើយឡានក្រោយបុកយកហ៎ឡានណាឡានអត់ហ្នឹងមែនឡាននោះបងបាទនេះគឺជាករណីកុសណាក់ចរាចរណ៍រវាងម៉ូតូនិងរថយន្តបាទរថយន្តហ្នឹងគឺបុកគាត់ទៅក្រោយដែលតាមឲ្យគាត់និយាយគឺយើងទៅគាត់ទៅក្រោយគណៈពេលដែលមានឡានមួយគ្រឿងឆ្លងផ្លូវហើយគាត់ហ្នឹងគឺបានឈប់ម៉ូតូប្រអងម៉ូតូហើយឡានបាក់ទៅក្រោយបាទតាមទៅក្រោយនេះតាមការទៅនិយាយដែរបាទតែមិនគឺបងមកឡានមួយណែឡានថាមិនដែរលោឡានវាមិនលេងអាចហ្នឹងមកឡានតូចហ្នឹងហ៎បាទមកឡានតូចអរគុណឯងដល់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 
ទេគឺឡានធំបាទឡានឡានរបស់ធំធំបាទអឺដែលបានប៉ះគ្នាជាមួយនឹងម៉ូតូអំបាញ់មិញបាទដែលបណ្ដាលឲ្យជនក្នុងអឺរបស់ជើងបានគេជិះកាត់ឯកកោះចរាចរណ៍បាទប្រិមត្តកាលឯកកោះណៃរាយចររវាងម៉ូតូហើយនឹងជនតែតាមបងអ្នកម៉ូតូដែលបុកជនរងគ្រោះដែលត្រង់មួយជើងមិញគឺគាត់ថាអឺមានឡានជើងឆ្លងចេញពីជើងផ្លេចទៅបាទឆ្លងចេញពីផ្លេចទៅហើយពេលនោះគាត់បងអស់ម៉ូតូបាទហើយក៏ឡានហ្នឹងគឺបុកក្រោយបាទហើយបណ្ដាលឲ្យថាគាត់ក៏មកបងគឺរងមួយដែរបាទតែមើលទៅយើងមើលអត់ឃើញពីការរបួសគាត់ហើយតែចំណុចដែលរួមដំណើរជាមួយនេះគឺបានរបួសជើងខាងឆ្វេងងន់ធ្ងរបាទជើងខាងឆ្វេងរបស់គាត់ងន់ធ្ងរបាទទីតាំងនេះគឺនៅតាមបណ្ដាផ្លូវជាតិ5ក្នុងសង្កាត់ស្រីកែវខាងស្រីកែវហើយជាក់ទីពេញបាទប្រិមិត្តហើយចាំបាទសូមបិទបញ្ចប់នៃការឡាយតន្តតែប៉ុណ្ណេះបាទអឺជំរាបដល់ទៀតគឺនៅក្នុងសង្កាត់ស្រីកែវខាងស្រីកែវតាម100ផ្លូវជាតិ5បាទតាមផ្លូវជាតិ5បិទបាទចំណុចម្ដុំម៉ូដែល5បាទម្ដុំម៉ូដែល5ហ្នឹងតមុខហ្នឹងបាទខាងឆ្វេងហ្នឹងបន្តិចបាទអរគុណចំពោះការតាមដានទស្សនារកកឡៃតូរបស់ Page Post TV បាទហើយរកកំហុសកងមេតាកាន់តែបន្តហើយ Post TV គឺបានការឧបត្ថម្ភពី Sweet Pay បាទ Sweet Pay សម្រាប់វិតៈទូទាំងប្រទេសលោកអ្នកចង់វិតៈសូមអញ្ជើញវេតាម Sweet Pay បាទអរគុណជំរាបលាប្រិមត្ត